ស្នេហ៍មីគូចាក់សម្លាប់គ្នានៅក្នុងផ្ទះសំណាក់យីហោរិទ្ធិហេងតែមិនបានសម្រេចត្រូវសង្គ្រោះបន្ទាន់រិទ្ធិនីភ្នំពេញយុវជនម្នាក់យកកំបិតចិតបន្លាយចាក់សម្លាប់សងសារបស់ខ្លួនជាច្រើនកំបិតដោយសារតែនាងសំបែកបន្ទាប់មកក៏ចាក់សម្លាប់ខ្លួនឯងដែរបង្កការផ្ទុះផ្អើលការពីម៉ោង 6 និង 50នាទីយប់ថ្ងៃ 18 ខែវិច្ឆិកាឆ្នាំ 2021 ស្ថិតនៅក្នុងផ្ទះសំណាក់យីហោរិទ្ធិហេងដែលមានទីតាំងលេខ 4 ផ្លូវ
ដែលមានលក្ខណៈដូចគ្នាបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងពីកន្លែងនឹងចំនួន 7 កន្លែង ចំណែកបរិសុសសង្សារឈ្មោះហួតលក្ខណាអាយុ26 ឆ្នាំមករបរបំពេត ទំនងជាបរោះជាសង្សារខឹងក៏មានតំណពាកសម្ដីគ្នារួចឈានដល់យកកំបិតចាក់ទៅលើនារីជាសង្សារជាច្រើនកំបិតបណ្ដាលឲ្យសន្លប់ឈាមហូរស្រោចពេញខ្លួនពេលបរោះនោះជាសង្សារស្មានតែនាងស្លាប់ក៏យកកំបិតមកចាក់បំពង់កខ្លួនឯងដើម្បីបញ្ចប់ជីវិតទៅតាមសង្សារដែលបានដួលសន្លប់នៅក្នុងបន្ទប់ទឹកប្រភពបន្តថាមិនទាន់ដឹងពីមូលហេតុដែលបង្កឲ្យគូស្នេហ៍វ័យក្មេងនេះយកកំបិតចាក់គ្នានោះទេរងចាំការស៊ើបអង្កេតបន្តទៀតហើយពេលនេះ ពួកគេកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាលម៉ែតកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ